ឯគុំមានធ្លាប់តែជីកង់ទេធ្លាប់ជីកង់តើគុំអាកង់វិញធាក់ចាហ្នឹងហើយមានតែបើកអាភ្លើងមុខវាភ្លើងភ្លើងមុខវាធ្វើម៉េចអាភ្លើងហ្នឹងកាច់ឌីណាម៉ូបាទឌីណាម៉ូកង់ចាគុំមានតែធ្លាប់រៀនសិក្សាដល់ថ្នាក់ទី7ទី8ឌីណាម៉ូមានស្អីខ្លះน้องឌីណាម៉ូហ្នឹងឯងខ្ញុំដឹងថាមានមេដែកមានតែមេដែកមួយមានមេដែកហើយមានរបងខ្សែចម្លងហ្នឹងមួយទៀតរបងខ្សែចម្លងទៀតចាអញ្ចឹងធ្វើម៉េចបានអាហ្នឹងវាបង្កើតទៅជាភ្លើងហ្នឹងខ្ញុំគ្រាន់ដឹងថាពេលដែលខ្ញុំកាច់វាឲ្យអាក្បាលឌីណាម៉ូហ្នឹងប៉ះមួយអាសបកប៉ះមួយខ្នងកង់ចាខ្នងកង់ហ្នឹងហើយពេលខ្ញុំធាក់ទៅវិលក្បាលហ្នឹងវិលទៅហើយអំពូខ្ញុំភ្លឺពូកង់ហ្នឹងវិលភ្លឺតែម្ដងចាអូអញ្ចឹងតែគាត់ដាក់ដោះឌីណាម៉ូកង់ហ្នឹងអត់ដាក់ដោះផងលោកគ្រូអូអូខេអញ្ចឹងបែរថាពេលដែលអ្នកគ្រូធាក់កង់នឹងអាក្រងកង់វិលហ្នឹងដុំអាដុំកង់វាមិនជាប់មួយអាដុំចាក្បាលរបងខ្សែខ្សែម្ឡងខាងក្នុងអញ្ចឹងចាអញ្ចឹងពេលហ្នឹងអារបងខ្សែម្ឡងវាវិលអូវាវិលវាទៅធ្វើម៉េចវាទៅប៉ះមួយដៃមួយតិចរបស់មេដៃហ្នឹងធ្វើឲ្យវាកើតមានចរន្តចាអញ្ចឹងដើម្បីឲ្យងាយស្រួលនឹងយល់អញ្ចឹងចាគ្រូមកមើលអូលោកគ្រូអាចបង្ហាញខាងក្រៅមើលអូពិតជាអស្ចារ្យណាស់អញ្ចឹងណាបាទចាអញ្ចឹងអានេះគឺជាឧបករណ៍សម្ភារៈមួយដែលវាថាតាក់ទងជាមួយនឹងអាការបង្កើតចរន្តហ្នឹងដែរយកអញ្ចឹងមេដៃយើងអាចបង្កើតទៅជាចរន្តបានចាណាគ្រូមើលសម្ភារៈនេះអានេះជាសម្ភារៈមួយដែលវាពិបាកឆ្នៃតិចយកណាអានេះកំពុងទីបរបស់យើងគ្រូណាចាកំពុងទីបអានេះជាអាកម្របគឺគ្របកំពុងទីបណាគ្រូទៅសួរអាឡៃលក់កំពុងទីបមានហ្នឹងចាណាអានេះកំពុងទីបរបស់យើងណាចេះកម្របដូចគ្នាបាទកម្របដូចគ្នាដែរគ្រូណាណាយើងគ្របវាដើម្បីយើងដាក់នេះចូលទៅក្នុងនេះចាចុះមកកណាត់នេះស្អីដែរគ្រូអាហ្នឹងខ្សែចម្លងយើងធម្មតាណាខ្សែទងដៃយើងណាខ្សែទងដៃធម្មតាយើងទិញនៅផ្សារមកចាយើងយកមកអានេះយើងកាត់អាកលាក់កំពុងហ្នឹងយកមកបិទធ្វើកលាក់ដើម្បីឲ្យវាងាយស្រួលក្នុងការរុំខ្សែអូចម្លងហ្នឹងណាចាបាទចុះកន្លែងលោកគ្រូរុំនេះរុំលើកំពុងហ្នឹងតែម្ដងលើកំពុងជាប់ហ្នឹងហ្មងបាទរុំលើកំពុងជាប់អត់មានចោះកំពុងជាប់មានធ្វើអីចារុំនៅលើហ្នឹងតែម្ដងចាណារុំហើយយើងទុកកតុយខ្សែ2ហ្នឹងមកចាណាយកមកដោតជាមួយហ្នឹងអានេះគេហៅថាឆ្នោតចរន្តអូយកយើងខ្ជិលមូវាជាប់មួយនឹងជើងអីផ្សេងទៅយើងដោតចូលអាហ្នឹងដុតហើយស្រួលទៀតចាណាណាបាទអានេះយើងហៅថាអំពូលអីគេហ្នឹងណាអំពូលយោតដែរពូលយោតចាហ្នឹងគេហៅថាអំពូលយោតចាណាបាទអញ្ចឹងអានេះដើម្បីធ្វើអានេះបង្កើតចរន្តបានលុះតាយើងយកហ្នឹងដាក់ចូលក្នុងនេះគូប្រើមេដែកហ្នឹងឯងបាទដាក់ចូលហ្នឹងដូចជាអត់មានអីតាក់តងគ្នាផងគូអានេះមេដែកយើងធម្មតាមយកចាខ្ញុំអាចពិនិត្យមើលបន្តិចបាទពិនិត្យមើលហើយខ្លោបហៅខ្លុងហ្នឹងអត់មានសោះចាបាទចឹងមើលខ្សែនេះក៏អត់មានពាក់ព័ន្ធទេខាងក្នុងពាក់ព័ន្ធអីខាងក្នុងចាបាទចឹងខ្ញុំមើលខ្ញុំដាក់ចូលដាក់ចូលណាចាអូខេចាអានេះជុំវាជិតតិចខ្ញុំឲ្យវានោះឲ្យវាឃ្លីចឹងខ្ញុំបិទនេះណាចាបិទហ្នឹងដើម្បីក្លុកវាទេខ្ញុំណាចាមិនដើម្បីធ្វើអីទេខ្ញុំសាកក្លុកមើលក្លុកចុះឡើងព្រោះក្លុកមកអស់តែម្ដងឃើញទេឃើញទេអូពេលខ្ញុំក្លុកចឹងទៅអំពូលនឹងភ្លឺគ្រូបាទអំពូលនឹងភ្លឺចឹងយ៉ាងម៉េចខ្ញុំក្លុកឲ្យញាប់ដូចពេលយើងជីកង់ហ្នឹងហើយបាទគ្រូក្លុកកាន់តែខ្លាំងទៅអំពូលកាន់តែភ្លឺហេចាហេអូបាទបាទខ្ញុំក្លុកកាន់តែខ្លាំងអំពូលហ្នឹងក៏ភ្លឺបានយូរយ៉ាងម៉េចគ្រូជីកង់កាន់តែលូនទៅអាអំពូលកង់កាន់តែភ្លឺទៅភ្លឺទៅណាភាសាហើយព
េលដែលមានដៃរបស់យើងណាចានេះមានដៃនេះចាពេលដែលវារត់មកណាឡើងចុះឡើងចុះណាព្រោះងាយយើងមើលណានេះវិញចានេះស្រួលជាងណាអានេះវាដូចគ្នាចឹងដែរមិនថានេះវាខ្លាណាចាបាទនោះយើងមើលខាងខ្នត់ឃើញពេលដែលមានដៃវាឆ្លងកាត់ទេឃើញចាណាគ្រប់មិនឆ្លងកាត់ខ្សែម្ឡងចឹងចឹងមានដៃហ្នឹងវាមានដៃនៅជុំវិញវាអូណាចាដៃហ្នឹងប៉ះជាមួយនេះខ្សែម្ឡងនេះណាដែលគេហៅថាភ្លុចចាអារបងខ្សែម្ឡងគេហៅថាភ្លុចបាញ់តិចចាចាអញ្ចឹងពេលដែលមានដៃរត់កាត់ហ្នឹងទៅអោដៃបាញ់តិចរបស់មានដៃហ្នឹងវាប៉ះជាមួយនេះចាខ្សែម្ឡងហ្នឹងបង្កើតបានជាបំរែមរូភ្លុចអូចាចាដល់ពេលមានបំរែមរូភ្លុចវាបង្កើតអត់មានចរន្តគីស្នេណាពេលវាធ្វើអញ្ចឹងក៏ឆ្លងកាត់ចេះមានឡើងកាត់ចេះមានណាចាឲ្យតែបានឆ្លងកាត់ខ្សែហ្នឹងឲ្យឆ្លងកាត់ខ្សែហ្នឹងអូចាខ្ញុំងាកមើលនេះវិញស្រួលមើលជាងណាចាឃើញទេអានេះវាដូចតែហ្នឹងដែរអញ្ចឹងចាដូចនេះអញ្ចឹងប៉ុន្តែយើងធ្វើដើម្បីឲ្យងាយស្រួលមើលចាមើលគាត់យកនេះឃើញទេដកវាមកឃើញទេយើងលើតែម្ដងមិនកាន់វាទេគូដាក់ចេះក៏បានឃើញទេអូចាមានភ្លើងតែម្ដងណាអាហ្នឹងដោយសារអានេះវាកាត់មានបំរែមរួលចាលេចបាញ់តែតិចចាអញ្ចឹងដូចយើងជិះកង់អញ្ចឹងយើងធាក់អង្វិលហ្នឹងឲ្យញាប់ទៅបាទបើយើងធាក់កាន់តែលឿនភ្លើងហ្នឹងវាឆេះកាន់តែពូយើងភ្លឺខ្លាំងចាចាបាទអញ្ចឹងយើងយល់